ភ្លៀងអាលឹមបងប្អូនណាភ្លៀងឥឡូវម៉ោងកម្មកររោងចក្រចេញទៅធ្វើការកាត់ភ្លៀងពីសត្វគោក៏ល្ងាដែរថ្ងៃទី27ខែកុម្ភៈឆ្នាំ2026នៅស្វាយរៀងមានភ្លៀងលឹមថ្ងៃ26ក៏មានដែរហើយឥឡូវថ្ងៃ27ហ្នឹងភ្លៀងទៀតហើយម៉ោងកម្មកររោងចក្រពួយចេញមេឃភ្លៀងមករហូតហ្មងភ្លៀងខ្លាំងហើយចាស់ខាងបងប្អូនយើងមានភ្លៀងអត់នៅខាងស្វាយរៀងនេះភ្លៀងចំម៉ោងកម្មករចេញគោលល្ងាដើរទៅណានៅប្រឹងមួយកន្លែងហើយគោទាំងអស់ហ្នឹងម្ចាស់ក៏មិនសូវគិតគូរដែរយប់ឡើងប្រឡែងពេញតែផ្លូវថ្នល់គ្រោះថ្នាក់គ្រោះអីគេជាអ្នកជិះតូជិះអីឥឡូវភ្លៀងវាមកជ្រោកកន្លែងហ្នឹងចាំតែយប់បន្តិចហ្នឹងដើរពេញផ្លូវពេញហ្នឹងគោលបងណាឥឡូវកម្មករមកចេញមេគោភ្លៀង